សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆានែលស្តេនអាមរបស់យើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មានអ្នកតេតតងទៅនឹងទីបំផុតខតខ្លួននាយកសាព័ត៌មានអង្គរ Today កម្ពុជាលោកវ៉ាសាំងកាពីកូវីដ-19របស់ចិននៅក្នុងតម្លៃ120,000ដុល្លារត្រូវបានកម្លាំងសមត្ថកិច្ចចាប់ឃាត់ខ្លួននៅឯខេត្តសៀមរាបនាថ្ងៃទី21ខែកុម្ភៈឆ្នាំ2021នេះបើយោងទៅតាមនាយឧត្តមសេនីយ៍ឆៃស៊ីណារិនអគ្គស្នងការរងនគរបាលជាតិថ្លែងប្រាប់សារព័ត៌មាននៅមុននេះបន្តិចផងដែរថានាយកសារព័ត៌មានអង្គរ Today ដែលត្រូវបានចាប់ខ្លួនមានឈ្មោះថាសេនខៃដុងជាជនជាតិចិនមានទីស្នាក់ការនៅខេត្តសៀមរាបសារព័ត៌មានអង្គរ Today នេះពីមុនមានឈ្មោះថាអង្គរថែមដែលស្ថិតនៅក្រោមការគ្រប់គ្រងម្ចាស់តែមួយតែប៉ុណ្ណោះនាយឧត្តមសេនីយ៍ឆៃស៊ីណារិតបានបន្ថែមថាបន្ទាប់ពីចាប់ខ្លួនជនជាតិចិនរូបនេះហើយសមត្ថកិច្ចនឹងបន្តនីតិវិធីបញ្ជូនទៅកាន់តុលាការខេត្តសៀមរាបដើម្បីផ្តន្ទាទោសទៅតាមផ្លូវច្បាប់ផងដែរការចាប់ខ្លួនជនជាតិចិ
មវិឆាតថាកម្ពុជាលោកវ៉ាសាំងដែលជាជំនួយរបស់ចិនហើយភ្លាមភ្លាមនោះក្រសួងសុខាភិបាលកម្ពុជាក៏បានប្រកាសច្រានចោលទាំងស្រុងចំពោះការចុះផ្សាយរបស់សារព័ត៌មានអនឡាញ Angkor Today ដែលបានផ្សព្វផ្សាយថាកម្ពុជាលោកវ៉ាសាំង COVID-19 ដែលជាជំនួយរបស់ចិននោះលោកស្រីអវ៉ាន់ឌីនរដ្ឋលេខាធិការនិងជាអ្នកណែនាំបាននាំពាក្យក្រសួងសុខាភិបាលបានចាត់ទុកថាការផ្សព្វផ្សាយរបស់ Angkor Today គឺជារឿងផ្ដេសផ្ដាសលោកស្រីបញ្ជាក់ថាការចាក់វ៉ាក់សាំង COVID-19 ដែលជាជំនួយរបស់ចិននៅកម្ពុជាគឺបាននិងកំពុងតែចាក់ទៅលើក្រុមមនុស្សដែលជាអតិភិបដែលក្រសួងសុខាភិបាលបានប្រកាសតែប៉ុណ្ណោះអ្នកនាំពាក្យរូបនេះបានកោតទោសចំពោះជនមួយចំនួនដែលបំពុលសង្គមតាមរយៈការប្រឌិតនៅព័ត៌មានឡើងដើម្បីបំភាន់សាធារណជនធ្វើឲ្យមានការយល់ច្រឡំចំពោះកម្ពុជាបាទនេះគឺជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនហើយក៏ជារឿងមួយដែលថ្កោលទោសចំពោះជនដែលបានបំផុសបំពុលសង្គមរបស់យើងបាទយើងឃើញថាព័ត៌មានសម្រាប់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងយើងគួរយកព័ត៌មានណាពិតបាទព័ត៌មានណាដែលពិតព័ត៌មានដែលមានឯកសារយោងត្រឹមត្រូវបាទសិនជាព័ត៌មានដែលយើងចេះតែចុះមកផ្សាយដើម្បីតែផលប្រយោជន៍ខ្លួនឯងដើម្បីបានតែភាពល្បីល្បាញមួយផ្លែមួយឆាវគឺធ្វើឲ្យខាតបង់ប្រទេសជាតិយើងទាំងមូលប៉ះពាល់ទៅដល់សង្គមរបស់យើងទាំងមូលបាទជាពិសេសគឺទំនាក់ទំនងតែម្ដងបាទដើម្បីប្រយោជន៍ធំយើងមិនគួរណាយកប្រយោជន៍ទូចខ្លួនឯងនេះយកមកបំផ្លាញសង្គមរបស់យើងទេបាទបញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា